បានត្រីអូ my god គឺធំមែនតើណាណាមួយទៀតក្នុងនេះនេះអូ my god ធំមកនេះហើយយើងយកទៅដុតហើយបំដុតស្ងោជ្រូកអញ្ចឹងកណ្ដោអស់នេះអូយបាទឥឡូវយើងកំពុងទៅបកាត់ភ្លើងទៀតហើយបាទយើងនេះសេរីត្រីនេះបាទហើយត្រីអប់ស្តុកទេអរគ្នាបាទនេះគឺឆ្ងាញ់យើងអប់អញ្ចឹងទៅវាផុយល្អហើយមានក្លិនល្អយើងដាក់ជីហើយយើងដាក់គល់ក្រៃនិងអំបិលអប់ស្តុកជែកនេះគឺឆ្ងាញ់មែនតើដូចសំខ្ញុំមើលទៅដំណងគេតែវាឆ្ងាញ់មែនតើដល់ស្ទើរយើងឆេះហើយបាទយើងដាក់អស់ធំធំធំមកវាឆេះយើងអាចហូបទាំងអស់គ្នាទៀតបាទឆេះហើយត្រីហ្នឹងខប់ហ្នឹង